បាទនេះហើយពុកម៉ែបងប្អូនប្រាសាទអ្នកបួសបាទគឺមានប្រាសាទធំធំបាទប្រាសាទនោះគឺធំជាងគេហើយបាទតបមកបាទនោះគឺប្រាសាទកណាលគេនោះបាទបាទមានប្រាសាទច្រើនណាស់ដែលនៅល្អបាទប្រាសាទខ្លះក៏បាក់ឯងបាទមើលទីធ្លាទៅពុកម៉ែបងប្អូនបាទធំណាស់បាទប្រាសាទនេះសាងសង់ក៏មិនជារយៈពេលខ្លីដែរបាទគឺរាប់ឆ្នាំគឺប្រើពេលច្រើនណាស់ក្នុងការសាងសង់ប្រាសាទបាទដែលគ្រាន់តែនៅបរិវេណនេះបាទគឺជាជើងភ្នំហើយពុកម៉ែបងប្អូនបាទនោះគឺជាភ្នំបាទតាមនេះគឺសម្បូរថ្ម។